ខ្ញុំបាទជាលោកអាចារ្យភាពកាន់ពិធីមង្គលការព្រមទាំងកម្មវិធីបុណ្យផ្សេងផ្សេងៗដែលត្រង់ចំណុចនេះថ្ងៃនេះខ្ញុំបាទនឹងលើកយកនៅការចែកចៅដល់កូនប្រុសកូនស្រីដែលលោកមេបាទាំងសងខាងក៏បានរពិលមើលមើលនៅរូបឆោមលោមសម្ដីមេយាទចរិយារបស់ខ្ញុំបាទជាលោកអាចារ្យត្បិតឯថ្ងៃនេះដែលលោកមេបាខាងកូនប្រុសក៏បានពឹងពររបស់ខ្ញុំបាទជាលោកអាចារ្យភាពរស់នៅភូមិព្រៃកុយឃុំព្រៃកុយស្រុកកងមាសខេត្តកំពង់ចាមដើម្បីធ្វើជាអ្នកមហាដើម្បីស្ដីដណ្ដឹងកូនលោកមេបាខាងកូនស្រីត្បិតអីថ្ងៃនេះខ្ញុំបាទចាក់ទឹកតែពីរពែងតម្កល់លើទៀនបិទទៀននគូស្លាមកគូមលូម៉ាត់លើកដៃប្រតិបត្តិតកោរៀមច្បងអស់ជួលើជួក្រោមដើមដៃកដាលថ្នាក់ដៃកដាលចុងដៃកដាលម្រាមដៃកដាលសូមគោរពចំពោះលោកមេបាខាងកូនស្រីត្បិតអីថ្ងៃនេះដែលកូនប្រុសរបស់ខ្ញុំបាទមានភ័ព្វមានព្រេងមានវាសនាបានមានចិត្តមេត្រីស្រឡាញ់កូនស្រីរបស់លោកមេបាអញ្ចឹងទេខ្ញុំបាទតំណាងជំនួសជូនអឲ្យលោកមេបាខាងកូនប្រុសអញ្ចឹងទេក៏សូមសួរដល់លោកមេបាថាតើកូនស្រីរបស់លោកមេបាមានជាប់ពាក្យសម្ដីវគ្គបិណ្ឌជាមួយនឹងបរិសណានទេសូមលោកមេបាទៀនមានប្រសាសន៍ទៀន។